ខ្ញុំនឹងធ្វើល្អដាក់គេខ្លាំងណាស់លោកស្រីលោកដូចជាស្នាក់នៅធូលគុណបុណ្យតាមខ្ញុំកំពុងធ្វើសាសនាខ្ញុំទីហើយខ្ញុំនៅហើយវិញទៀតមានផ្ទះថ្មីមួយចិត្តចាប់ដើមលោកហើយមានចំណូលចិត្តទីមួយដែរទៀតអស់លោកអរណាស់ខ្ញុំនៅលោកទៀតទៅឈៀងពេលនេះខ្ញុំទៅទីឡងខ្ញុំនឹងធ្វើលោកមានទឹកចិត្តល្អលោកមិនចាំបាច់មកនៅទីលោកទុកលោក